អនុញ្ញាតគ្រប់នឹងជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមហាជនស្លុតចិត្តពេលឃើញរូបរាងតារាកំ pl ែងនាយសានម៉ៅធ្លាក់ត្រត្រងបែបនេះតារាកំ pl ែងនាយសានម៉ៅមានជំងឺជាច្រើនប្រភេទដូចជាលើសឈាមទឹកនោមផ្អែមតារាកំ pl ែងនាយសានម៉ៅបានធ្លាក់ខ្លួនឈឺរហូតត្រូវចូលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែនប៉ុន្តែដោយសារតែអាការៈហាក់ដូចជាមិនបានធូរស្រាលក្រុមគ្រួសារក៏បានសម្រេចបញ្ជូនទៅព្យាបាលបន្ទាន់នៅប្រទេសថៃកាលពីពេលកន្លងទៅហើយមកដល់ពេលនេះក្រុមគ្រួសារបាននាំតារារូបនេះមកកាន់កម្ពុជាវិញស្ថិតក្នុងអាការៈបានធូរស្រាលខ្លះប៉ុន្តែរាងកាយនិងមុខមាត់របស់លោកហាក់ប្រែប្រួលខ្លាំងមើលមិនចង់ស្គាល់ទៅហើយយោងតាមការបញ្ជាក់ពីសាច់ញាតិរបស់នាយសានម៉ៅបានបញ្ជាក់ឲ្យដឹងពីការវិវត្តនៃជំងឺថាគាត់បានធូរហើយតែគាត់ត្រូវលាងឈាមនៅខ្មែរមួយអាទិត្យពីរដងហើយពេទ្យនៅបន្តណាត់ជួបខែក្រោយបន្តបន្តទៀតព្រោះថាក្រលៀននឹងសួតពុំតន់ដោយដើមឡើយចាគឺពិតជាស្លុតចិត្តមែនទែននៅពេលដែលឃើញរូបរាងរបស់តារាកំ pl ែងគឺលោកពូសានម៉ៅនៅពេលនេះក្រោយពីគាត់បានធ្លាក់ខ្លួនឈឺដោយគាត់មានជំងឺលើសឈាមផងនិងទឹកនោមផ្អែមផងគឺថារាងកាយរបស់គាត់គឺយើងមើលសឹងតែមិនចង់ស្គាល់ពីព្រោះថាកាលពីមុនគាត់គឺជាមនុស្សម្នាក់ដែលមានសាច់ត្រលុកត្រលន់តែពេលនេះគឺគាត់បែរជាស្គមស្គាំងគឺថាគួរឲ្យស្លុតចិត្តមែនទែនកាលពីមួយរយៈពេលមុនយើងដឹងហើយថាក្រុមគ្រួសាររបស់លោកពូបាននាំគាត់ទៅព្យាបាលនៅប្រទេសថៃពីព្រោះថាអាការៈរបស់គាត់ហាក់បីដូចជាមិនធូរស្រាលទៅពេលនេះអាការៈរបស់គាត់រៀងធូរស្បើយបន្តិចក្រុមគ្រួសារក៏បាននាំគាត់មកកាន់កម្ពុជាវិញប៉ុន្តែទោះបីជាពេលនេះគាត់រៀងធូរស្បើយពេលថាមួយអាទិត្យគាត់ត្រូវលាងឈាមពីរដងហើយនៅមានខែបន្តបន្តទៀតយ៉ាងណាមិញយើងក៏សូមជូនពរដល់លោកពូឲ្យឆាប់ជាសះស្បើយពីជំងឺទាំងអស់នេះក្នុងពេលឆាប់ឆាប់នេះផងទៅចុះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា